ែកខាងលើនេះយកបែងចែកវាជា3ផ្នែក1 2 3អញ្ចឹង1 2 3ហ្នឹងត្រូវស្មើគ្នាយកຂະຫນាតទី1មកຂະຫນាតទី2យកຂະຫນាតទី2មកຂະຫນាតទី3ឲ្យយល់ណាអូខេបន្តមកផ្នែកទី4 5 6 7 8 9 10យល់អត់អញ្ចឹងយើងកាត់ផ្នែកទី1មុននេះប៉ុន្មានដឺក្រេ90ដឺក្រេតោះណាត់ចូលឡើង90មិនមែនខ្នាតនឹងវាស់មក90ទេតោះណាត់គេគ្រាន់តែយើងដឹងថាដឺក្រេវាកាត់គឺនៅ90ដឺក្រេតោះណាទាញឲ្យតឹងបូតក៏ឡើងឲ្យតឹងហ្មងយល់ទេអត់មានមិនទាញលំលំទេណាហើយបន្ទាប់មកបញ្ឈរកត្រៃកាត់តោះណាកត្រៃនោះប្រហែលដឺក្រេតែយើងត្រូវបញ្ឈរប្រហែលដឺក្រេ45ដឺក្រេបានន័យថានេះ90អញ្ចឹងហ្មង45ហើយអត់យល់ទេ45ដឺក្រេតោះណាត់ត្រឡប់តែមកវិញទៅមុខយកផ្នែកទី1ជាមួយនឹងទី2នោះវាស់គ្នាទៀតវាស់គ្នាមកណៃណាឃើញអត់អាចារ្យហៅវាអញ្ចឹងយកថ្មីអញ្ចឹងកត្រៃទៅបញ្ឈរប៉ុន្មានដឺក្រេ45ដឺក្រេដូចគ្នាយើងមិនដឹងថាមិន45មួយ90មិន0អញ្ចឹង90អញ្ចឹងមកអញ្ចឹងហ្មង45ហើយយល់អត់អូខេអញ្ចឹងមកផ្នែកទី3យកផ្នែកទីប៉ុន្មានមកវាស់ ទី យកទី2មកវាស់គាត់អត់វាស់មួយទី2ហើយអស់ចាប់ដើមកាត់ផ្នែកទីទី3ហើយកាត់ផ្នែកទីប៉ុន្មានទី4ទី4យើងមិនដឹងថាកាត់ប្រហែលយើងមិនដឹងថាកាត់ប្រហែលបាទយកផ្នែកទី3មកវាស់ជាមួយនឹងផ្នែកទី4ហ្នឹង45ដឺក្រេគាត់អត់ចាប់ដើមកាត់មកត្រង់មកបាត់យល់អត់អូខេអញ្ចឹងយើងយកផ្នែកទី5កាត់ទី5មិនដឹងថាកន្លែងណាផ្នែកទី5បានអីមើលមកវាស់ យកទី4មក បាទយកទី4មកវាស់យល់ទេហើយកាត់មកអញ្ចឹងវាស្មើគ្នាអត់បានថាវាបណ្ដាញតគ្នាទាំងអស់វាមានទៅក្រេវាវាស់ទាំងអស់អញ្ចឹងដល់ពេលមកផ្នែកទី6 6ត្រូវអត់យកកន្លែងណាវាស់ ទី5មក យកផ្នែកនេះផ្នែកខាងលើនេះផ្នែកដែល1 2 3ដែល90ដឺក្រេនេះយកមកវាស់កាត់45វិញយល់អត់គាត់នេះបើវគ្គ45ត្រូវតែទាញ90យកមកវាស់បានចេញឃើញ45គាត់អត់អូខេកម្លាំងជុំវិញចុះខាងនេះយក90ទាញមក45ដឺក្រេមកឃើញហើយចា90ដែលយើងទាញមកឃើញនេះ90ឃើញទេចានេះហ្មង45កាត់បោះយល់ទេហើយតមកសូកម្លាំងជុំវិញចុះមកខាងមុខយើងមិនដឹងថាកន្លែងណា90កន្លែងណា45វាស់ដូចគ្នា អាយើងយកអាយើងកាត់90នេះមកយកមកវាស់មកវានឹងឃើញ45ដឺក្រេហើយកាត់បាត់អដល់ពេលយកមក0វាស់មកយក45មកវាស់មកឃើញ0ហើយកាត់បាត់ស្មើអត់យល់ទេកន្លែងហ្នឹងតោះណា យក តោះណាអូខេសំខាន់ទៅលើការកាត់កន្ត្រៃរបស់យើងថាយើងកាន់ត្រូវអត់ទី1ឲ្យត្រង់នេះការកាត់កន្ត្រៃរបស់យើងត្រង់ទេមកពុកកន្ត្រៃមកទេត្រង់ទេតោះនេះតាមវាមិនដែរយើងឡើងមកណា